ធ្វើសន្ទុះសកលនៃការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ធ្លាក់ចុះខ្លាំងបំផុតក្នុងកំណត់ត្រាឆ្នាំ2023ប្រមិត្តទរទស្សនិកជនអត្រាអ្នកបោះឆ្នោតទៀមនិងលទ្ធផលបោះឆ្នោតដ៏ចម្រូងចម្រាសកាន់តែខ្លាំងឡើងនៅទូទាំងពិភពលោកកំពុងគម្រាមកំហែងដល់ភាពជឿជាក់នៃការបោះឆ្នោតខណៈសន្ទុះសម្រាប់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌បានធ្លាក់ចុះខ្លាំងបំផុតក្នុងកំណត់ត្រាឆ្នាំ2023នេះបើតាមអង្គការឃ្លាំមើលអន្តររដ្ឋាភិបាលមួយបានប្រមាណនៅថ្ងៃអង្គារទី17ខែកក្កដានៅក្នុងរបាយការណ៍របស់ខ្លួនវិទ្យាស្ថានអន្តរជាតិសម្រាប់លទ្ធិប្រជាធិបតេយ្យនិងជំនួយការបោះឆ្នោតដែលហៅកាត់ថា IDEA មានមូលដ្ឋាននៅរដ្ឋធានី Stockholmនៃប្រទេសស៊ុយអែតបានរៀបរាប់ថាឆ្នាំ2023គឺជាឆ្នាំទី8ជាប់គ្នាជាមួយនឹងការធ្លាក់ចុះនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យទាំងមូលដែលជាការធ្លាក់ចុះជាប់គ្នាយូរបំផុតចាប់តាំងពីកំណត់ត្រាបានចាប់ផ្ដើមកត់ត្រានៅឆ្នាំ1975អង្គការឃ្លាំមើលផ្អែកលើសន្ទុះស្ថានភាពប្រជាធិបតេយ្យសកលរបស់ខ្លួនលើអថេជាង100ហើយកំពុងប្រើប្រាស់ប្រភេទសំខាន់ៗចំនួន4គឺតំណាងសិននីតិរដ្ឋនឹងការចូលរួមដើម្បីចាត់ថ្នាក់ការអនុវត្តប្រភេទនៃលទ្ធិប្រជាធិបតេយ្យតាក់ទងនឹងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌និងការត្រួតពិនិត្យសភាដែលជាប្រភេទរងនៃតំណាងបានជួបប្រទះឆ្នាំដ៏អាក្រក់បំផុតនៅក្នុងកំណត់ត្រាឆ្នាំ2023លោក Kevin Gazas Zamora អគ្គលេខាធិការនៃវិទ្យាស្ថានអន្តរជាតិសម្រាប់លទ្ធិប្រជាធិបតេយ្យនិងជំនួយការបោះឆ្នោតបាននិយាយនៅក្នុងរបាយការណ៍ថារបាយការណ៍នេះគឺជាការអំពាវនាវឲ្យមានសកម្មភាពដើម្បីការពារការបោះឆ្នោតតាមបែបប្រជាធិបតេយ្យជោគជ័យនៃលទ្ធិប្រជាធិបតេយ្យអាស្រ័យលើរឿងជាច្រើនប៉ុន្តែវានឹងមិនអាចទៅរួចប្រសិនបើការបោះឆ្នោតបរាជ័យទន្ទឹមគ្នានោះស្ថាប័នស្រាវជ្រាវឬបណ្ដុំនៃគណនបានលើកឡើងថាការបំផិតបំភ័យពីសំណាក់រដ្ឋាភិបាលនិងភាពមិនប្រក្រតីនៃដំណើរការបោះឆ្នោតដូចជាការខ្លែងបន្លំការចុះឈ្មោះបោះឆ្នោតនឹងការរាប់សញ្ញាឆ្នោតកំពុងហក់ឡើងការគម្រាមកំហែងនៃការជ្រៀតជ្រែកពីបរទេសការផ្សព្វផ្សាយព័ត៌មានមិនពិននិងការប្រើប្រាស់បញ្ញាសិប្បនិម្មិតនៅក្នុងយុទ្ធនាការបានបន្ថែមទៅលើបញ្ហាប្រឈមការចូលរួមរបស់អ្នកបោះឆ្នោតសកលបានធ្លាក់ចុះមកត្រឹម 55.5% នៃអ្នកបោះឆ្នោតដែលមានសិទ្ធិបោះឆ្នោតក្នុងឆ្នាំ2023ពី 65.2% ក្នុងឆ្នាំ2008នៅទូទាំងពិភពលោកស្ទើរតែ 20% នៃការបោះឆ្នោតរវាងឆ្នាំ2020និង2024បេក្ខជនឬគណៈបកដែលចាញ់បានច្រើនចោលលទ្ធផលវិទ្យាស្ថានអន្តរជាតិសម្រាប់លទ្ធិប្រជាធិបតេយ្យនិងជំនួយការបោះឆ្នោតបានរៀបរាប់បន្ថែមទៀតថាការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅសហរដ្ឋអាមេរិកដែលរៀបចំការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំនេះបានធូរស្បើយឡើងវិញបន្តិចក្នុងរយៈពេល2ឆ្នាំចុងក្រោយប៉ុន្តែការប៉ុនប៉ងធ្វើឃាតលើអតីតប្រធានាធិបតីដូណាល់ត្រាំកាលពីខែកក្កដាបានបង្ហាញពីហានិភ័យបន្តតែជាងពាក់កណ្ដាលគឺ 47% នៃជនជាតិអាមេរិកបាននិយាយថាការបោះឆ្នោតឆ្នាំ2020គឺសេរីនិងយុត្តិធម៌ហើយប្រទេសនេះនៅតែប្រកាន់ខ្ជាប់នៃលទ្ធិប្រជាធិបតេយ្យ